ពីគាត់តែមកខ្ញុំគាត់ប្រាំមកហើយគាត់និយាយហើយបើសិនជាគាត់រស់គាត់រស់ទៅបើសិនជាគាត់មិនរស់គាត់ប្រាប់ថាគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ខ្ញុំក៏ប្រាប់ថាខ្ញុំក៏ស្រឡាញ់គាត់ខ្លាំងដូចគ្នាមិនមានជាតិក្រោយមានជាតិមុខទៀតយើងធ្វើបងប្អូននេះទៀតក៏បានហើយធ្វើជាក្រុមគ្រួសារជាកូនជាក្មួយអីក៏បានដែរអ្វីដែលគាត់និយាយគឺបងខ្ញុំចង់បកទៅជាមិញខ្ញុំចង់បកទៅធ្វើជាការសិល្បៈដោយពីមុនវិញនិយាយតែដែរនឹងគាត់ចង់បានមកចូលសិល្បៈវិញខ្ញុំអ្វីដែលខ្ញុំនិយាយទៅកាន់គាត់គឺមិនអីមិនអីអីទេបងអត់អីទេអត់អីទេបងអត់អីទេជួយបានបងជួយបានតែគេជួយបានដើម្បីគាត់មានកម្លាំងចិត្តក្នុងការរស់តស៊ូជាមួយយើងបាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebookនៅរសៀលថ្ងៃទី2ខែកុម្ភៈឆ្នាំ2019នេះខ្ញុំបាទសវណ្ណធីកំពុងតែមានវត្តមាននៅចំណុចទីតាំងមួយដែលនៅរសៀលថ្ងៃនេះលោកខេមរៈសិរីមុននឹងធ្វើការលាតត្រដាងនៅរឿងរ៉ាវដែលលោកបានលាក់ទុកនៅក្នុងចិត្តរយៈពេល4ឆ្នាំជុំវិញស្ថានភាពជំងឺរបស់ប្អូនស្រីរបស់លោកគឺកញ្ញាខេមរៈស្រីពៅដែលបានឈឺរយៈពេល4ឆ្នាំនេះរហូតតរតែបានទទួលមរណភាពកាលពីថ្ងៃទី25ខែមករាឆ្នាំ2019នេះផងដែរឥឡូវនេះដើម្បីឲ្យប្រិមិត្តបានជ្រាបច្បាស់យើងទៅជួបជាមួយនឹងលោកខេមរៈស្រីមុនទាំងអស់គ្នាផងដែរបាទជំរាបសួរលោកខេមរៈស្រីមុនបាទជំរាបសួរលោកខេមលោកខេមរៈស្រីមុននៅពេលនេះលោកអាចជួយបង្ហាញអំពីស្ថានភាពជំងឺឬក៏អ្វីដែលរឿងរ៉ាវរយៈពេល4ឆ្នាំដែលលោកបានលាក់ទុកនៅក្នុងអារម្មណ៍កន្លងមកនេះអរគុណនៅក្នុងថ្ងៃនេះខ្ញុំបានសន្យាជាមួយនឹងក្រុមអ្នកសារព័ត៌មាននឹងផ្ដល់ជូននូវព័ត៌មានដែលបងប្អូនចង់ដឹងរយៈកាល4ឆ្នាំកន្លងមកហើយហើយថ្ងៃនេះគឺការផ្ដល់ជូននៅក្នុងថ្ងៃនេះគឺជាប្រយោជន៍សម្រាប់បងប្អូនអំពុមីងដែលតាមដានហើយក៏ពាក់ព័ន្ធនឹងបញ្ហាសុខភាពផងដែរនៅក្នុងពេលនេះខ្ញុំសូមលើកយកចំណុច3ធំៗដែលយើងនឹងធ្វើការផ្ដល់បទសភានេះតើវាបានទៅលើអ្វីខ្លះដែលយើងផលចំណេញរបស់យើងគឺទី1ខ្ញុំសម្រាប់ផ្ទាល់សូមចូលរួមជាមួយនឹងរដ្ឋាភិបាលជាមួយនឹងក្រសួងសុខាភិបាលប្រយុទ្ធប្រឆាំងជាមួយនឹងអសត់ខ្លាំងខ្លាយទី2យើងចង់បញ្ជ្រាបសារពាក់ព័ន្ធនឹងការប្រើប្រាស់ថ្នាំពេទ្យដែលនាំឲ្យគ្រោះថ្នាក់ដល់អាយុជីវិតទី3យើងចង់អំពីវនីវដូចទទូចអង្វរដល់បណ្ដាលដុកទ័រនិងអ្នកលក់ថ្នាំនៅតាម clinic
ផ្សេងផ្សេងសូមមេត្តាវិនិច្ឆ័យរោគវិនិច្ឆ័យជំងឺឲ្យបានច្បាស់លាស់កុំឲ្យមានការធ្លាក់ធ្លួយនាំឲ្យគ្រោះថ្នាក់ដល់ជីវិតរបស់អ្នកជំងឺជាក់ស្ដែងករណីប្អូនស្រីខ្ញុំដែលបាត់បង់ជីវិតនេះមិនមែនជារឿងធម្មតាហើយក៏មិនមែនជារឿងថ្មីថ្មីដែរគឺផ្ដើមឡើងក្រោយពី4ឆ្នាំមុននោះចាប់ពី4ឆ្នាំមុនខ្ញុំចាំបាននៅក្នុងខែ7ឆ្នាំ2015កាលនោះប្អូនស្រីខ្ញុំម៉ោង2យប់គាត់ថប់ដង្ហើមដកដង្ហើមរួចហើយតែកាំងបេះដូងនៅក្នុងពេលវេលានោះគឺខ្ញុំជូនគាត់ទៅកាឡាម៉ែតទៅយប់យើងនិយាយអំពីហេតុអីបានជាគាត់កាំងបេះដូងប្អូនខ្ញុំគឺមានសុខភាពល្អគឺកាយសម្បទាល្អធម្មតាហាត់រាំអីច្រៀងរាំអីធម្មតាប៉ុន្តែនៅពេលវេលាមួយកាលពីខែ5ខែ6គាត់មានការរាំទៅមានការផ្លោះស្ញៀតក៏ក្រិចកជើងក្នុងពេលវេលានោះក៏មានកើតកន្ទួលក្រហមដូចមូសខាំអញ្ចឹងនៅតាមកជើងគាត់ហើយហើមកជើងផងរួមជាមួយនឹងកន្ទួលក្រហមគាត់សម្រាកពី3ថ្ងៃទៅបាត់ទៅវិញទៅបន្ទាប់មកមានការហាត់រាំទៀតមានការហាត់សមឬមួយចេញសម្ដែងទៀតគាត់មានអាការៈហើមកជើងដដែល2-3ដងពី3លើកគាត់ក៏សម្រាប់ចិត្តទៅរកការព្យាបាលពីពេទ្យសៃពេទ្យណាដែលពាក់ព័ន្ធជាមួយនឹងជើងរបស់គាត់ក៏មានការណែនាំពីបងស្រីខ្ញុំបងស្រីធំណែនាំថាមានពេទ្យសៃប្រកាយហ្នឹងទៅនៅម្ដុំផ្សារតប៉ាងយើងហ្នឹងគាត់ក៏មានបញ្ហាអញ្ចឹងគាត់ក៏សប្បាយចិត្តព្រោះគាត់ត្រូវការឲ្យបាត់ហើមបាត់អីទៅគាត់ទៅធ្វើការវិញមានសូតាមខែតាមអីពេលនោះគាត់ស្ទុះទៅគេឲ្យទៅពិនិត្យឈាមដើម្បីរោគថាគាត់មានដុកទ័រនឹងគាត់សង្ស័យថាប្អូនខ្ញុំមានជំងឺសន្លាក់ជំងឺសន្លាក់ហើយទៅឲ្យទៅពិនិត្យឈាមនៅគ្លីនិកអាកន្លែងគេឡាបូគេពិនិត្យឈាមធំជាងគេហ្នឹងដល់អញ្ចឹងទៅគេថាអត់មានសន្លាក់អីទេចូលត្រឡប់មកវិញឡើងវិញដល់មិនដឹងជាយ៉ាងម៉េចដុកទ័រនឹងគាត់មើលចុះមើលឡើងគាត់ថាប្រហែលជាកើតសន្លាក់ដំណាក់កាលដំបូងអញ្ចឹងណាចឹងគាត់ផ្សំថ្នាំមកកញ្ចប់ថ្នាំពេទ្យយើងហ្នឹងថ្នាំពេទ្យផ្សំមកប្អូនស្រីខ្ញុំប្រាប់ប្អូនស្រីខ្ញុំថាឲ្យប្រឹងលេបមកអាទិត្យជាហើយប្រឹងលេបតិចទៅមកអាទិត្យនឹងជាហើយតបមកប្អូនស្រីខ្ញុំគាត់ចង់ជាព្រោះយើងមានសូរច្រើនកាលណាបើហើមកជើងមានកន្ទួលក្រហមចឹងគាត់បារម្ភថាធ្វើការវាមិនបានល្អហើយវាអាចពិបាកក្នុងធ្វើការអញ្ចឹងគាត់ទ្រាំលេបបានមួយថ្ងៃមានអារម្មណ៍ថាថប់ទៅហើមដកថាមករួចទេពេលហ្នឹងគាត់អត់ប្រាប់មានណាទាំងអស់ព្រោះគាត់ចង់ជាគាត់ទ្រាំលេបថ្នាំហ្នឹងមួយថ្ងៃទៀតពេលហ្នឹងហើយដែលគាត់គឺកាំងបេះដូងពេលហ្នឹងតែម្ដងគឺថប់ដង្ហើមកាំងបេះដូងភ្លាមម៉ោង1យប់2យប់ហ្នឹងបងប្អូនផ្អើលឈូឆរយកគាត់ទៅកាឡាម៉ែតភ្លាមយើងកាន់ថ្នាំទៅដែរគាត់នឹងមានថ្នាំឲ្យយើងលេបហ្នឹងយកទៅបង្ហាញពេទ្យកាឡាម៉ែតតែព្រឹកឡើងបានពេទ្យកាឡាម៉ែតគាត់មកដល់ដុកទ័រធំធំបាទគាត់ជួយខ្នះខ្នែងមើលស្ថានភាពប្អូនស្រីខ្ញុំព្រោះគាត់ស្គាល់ដែរគាត់ស្គាល់ទាំងខ្ញុំស្គាល់ទាំងប្អូនស្រីខ្ញុំគាត់ថាគាត់ចង់ខ្នះខ្នែងជួយមើលដល់គាត់យកថ្នាំមកមើលហើយគាត់មើលស្ថានភាពជំងឺគាត់ថាប្អូនស្រីខ្ញុំបានបេះដូងត្រូវបានខ្សោយមែនទែនហើយចង្វាក់បេះដូងសតទៅ8-9នេះទេគឺប៊ីនឹងស្លាប់ទៅហើយទឹកវិញចូលនឹងសួតពេញហើយទឹកចូលនឹងសួតពេញហើយកលៀនរលាកកម្រិតធ្ងន់ហើយកំពះក៏រលាកកំពង់កក៏មានបញ្ហារលាកដែរគាត់សួរថាតើតើធ្វើអីបានជាស្ថានភាពបែបហ្នឹងមនុស្សនៅវ័យប៉ុណ្ណឹងក្មេងប៉ុណ្ណឹងហើយគាត់ក្នុងគាត់ត្រូវបាន
ខ្ទេចក្នុងរយៈពេលខ្លីយើងក៏បង្ហាញថ្នាំឲ្យគាត់មើលគាត់ថាថ្នាំនេះគឺថ្នាំសន្លាក់ហើយថ្នាំនេះគឺគ្រោះថ្នាក់បំផុតសម្រាប់សុខភាពគឺវាយកំទេចគ្រឿងក្នុងបើសិនជាវិនិច្ឆ័យមិនត្រូវទីបំផុតគឺក្នុងគាត់ត្រូវបានខ្ទេចខ្ទីឲ្យរយៈពេលហ្នឹងគឺបងប្អូនខ្ញុំគឺពុកម្ដាយគឺមានការគឺថាឈួលអារម្មណ៍នៅក្នុងចិត្តថាมันគួរណាមានរឿងនឹងកើតឡើងចំពោះប្អូនស្រីខ្ញុំសោះរយៈពេលតែ2ថ្ងៃពីមនុស្សដែលមានកម្លាំងកំហែងអាចធ្វើការសម្ដែងបានគ្រាន់តែហើមកោជើងតិចតួចបែរទៅជាមនុស្សខូចគ្រឿងក្នុងខ្ទេចមកពេលហ្នឹងហើយដេកនៅនឹងបន្ទប់ស្គ្រូមិនទាន់អុកស៊ីហ្សែននៅជាប់ខ្លួនរហូតតាំងពីពេលហ្នឹងមកតាំងពីថ្ងៃទីខែចូលខែ8ដើមខែ8គឺចាប់ផ្ដើមคล้ายជាមនុស្ស2015ហ្នឹងคล้ายជាមនុស្សដែលដេកលើក្រែស្គ្រូមិនទាន់រហូតដល់សង្គ្រោះបាន13ថ្ងៃនៅកាឡាម៉ែតខ្ញុំយល់ឃើញថាมันអាចបដហើយបានទេខ្ញុំត្រូវតែយកអូនខ្ញុំទៅថៃណាមួយដុកទ័រនៅកាឡាម៉ែតគាត់ប្រាប់ថាស្ថានភាពដែលឆ្នាំមួយកញ្ចប់នោះធ្វើឲ្យគាត់ធ្លាក់ដល់ប៉ុណ្នេះពេលកាឡាម៉ែតគាត់អត់មានលទ្ធភាពណាដែលអាចមើលបានដែរគាត់ថាវាលើសលទ្ធភាពរបស់យើងគាត់ថាបើមានឱកាសចេញក្រៅប្រទេសបានចេញខ្ញុំក៏ខ្នះខ្នែងតាក់ទងលក្ខណៈជាមួយអ្នកស្គាល់គ្នាទៅពេទ្យនៅប្រទេសថៃហើយមួយទៀតពាក់ព័ន្ធនឹងពេទ្យប្រទេសថៃគឺខ្ញុំចង់ជម្រាបជូនបងប្អូនថាគាត់ត្រូវប្រយ័ត្នប្រយែងណាមិនមែនពេទ្យសុខថៃសិតតែល្អទាំងអស់ដែរពេលខ្ញុំទៅដល់ពេទ្យសុខថៃអត់តន់ដែរព្រោះអត់ដែរមានអ្នកឈឺនៅផ្ទះហ្នឹងអញ្ចឹងគឺយើងអត់យល់ដឹងថាពេទ្យសុខថៃសិតតែល្អយើងគិតអញ្ចឹងណាតាមពិតអត់លុយការគិតទេខ្ញុំចូលទៅពេទ្យហ្នឹងឈ្មោះពេទ្យសែនលុយពេទ្យសែនលុយនៅប្រទេសថៃហ្នឹងគឺធ្វើឲ្យបងខ្ញុំដាក់បឋមទៀតគាត់វិនិច្ឆ័យអត់ត្រូវរោគសញ្ញាគាត់ព្យាបាលគាត់ព្យាបាលបេះដូងព្យាបាលសួតជាបាបឯដងជាបាសួតជាបាទៅជាបាមកខូចកលៀនបាទកលៀនត្រូវបានខូចទាំងស្រុងនឹងនៅពេទ្យសែនលុយហ្នឹងសំងំខ្ញុំដឹងថាតាមពិតមិនមែនឲ្យទៅពេទ្យសុខថៃសិតតែល្អហើយណាពួកខ្ញុំមកដឹងពីមុនខ្ញុំគិតថាពេទ្យក៏ថាមិនអីទេមិនអីទេទីបំផុតខូចកលៀនបងខ្ញុំបាទខ្ញុំក៏ស្ទុះទីរហូតពេទ្យផ្សេងទៀតបងខ្ញុំក៏កង្វល់ថាបងឥឡូវខ្ញុំអត់អាចនៅពេទ្យនឹងបានទេពេទ្យនឹងអត់ទៅមុខទេថ្មីបងឯងជួយរដោពេទ្យឲ្យខ្ញុំក៏តាមចិត្តបងគឺរកពេទ្យផ្សេងទៀតបន្តមកជួបពេទ្យមួយពេទ្យបារម្ភកៅខ្ញុំសូមប្រម៉ូតគាត់តិចដូចហ្នឹងគាត់បានជួយបងខ្ញុំតាំងពីមិនខ្សូនបេះដូងក៏ខូចសួតក៏ខូចកលៀនក៏ខូចក្ពះក៏ខូចអំពង់កក៏ខួតមកក៏ឈាមគាត់ក្អកក៏ចេញឈាមរលាកខ្ទេចខ្ទីហើយតែគាត់អាចជួយឲ្យបងខ្ញុំមានការប្រសើរឡើងហូតដល់ 70% គឺនៅក្នុងពេទ្យហ្នឹងរយៈពេល3ឆ្នាំមានការប្រសើរឡើងមានការស្ដារឡើងជាលំដាប់យើងសប្បាយចិត្តណាក្នុងគ្រួសារសប្បាយចិត្តទោះជាមិនក្តៅយើងអាចស្ដារបានឡើងវិញប្រហែលឆ្នាំដែលគាត់ទៅបានធូរលោកស្រីមកជួយបញ្ជាក់មិនទីបានប្រហែលជាក្នុង3ឆ្នាំក្នុង3ឆ្នាំហ្នឹងគាត់ឡើងពីតិចតិចអត់ច្រើនទេណាតិចរហូតដល់70%ដែលយើងយល់ឃើញថាដល់ដំណាក់កាលគាត់ត្រូវដូរកលៀនហើយអញ្ចឹងពេទ្យសុខថៃគាត់ឲ្យយោបល់យើងក៏គិតដូចគាត់ដែរបងដូរកលៀនមានអត្រាឥណ្ឌាប្រកែជាងគេហើយមានការរត់ការអីវាស្រួលជាងគេអញ្ចឹងគាត់លើកទឹកចិត្តយើងឲ្យប្រញាប់ទៅធ្វើកិច្ចការដូរកលៀនហ្នឹងហើយប្រញាប់មកវិញប្រញាប់មកប្រទេសថៃវិញ
ប៉ុន្តែការដែលយើងសម្រេចទៅនឹងវាមិនបានដោយការគិតរបស់យើងវាទៅជាដូចបងប្អូនឃើញប្រហែលថ្ងៃមុនដែលគាត់លាចាកលោកនឹងគឺក្តីសង្ឃឹមរបស់យើងគឺនឹងផ្ដល់ជូនគាត់នៅសុខភាពល្អមួយហើយមកបំពេញការងារសិល្បៈវិញប៉ុន្តែដោយសារតែឆ្កាសិទ្ធិជាក់នៅទីនោះហើយបងប្អូនខ្ញុំគាត់មានធ្លាប់មានប្រវត្តិសួតនឹងវាចង់ខ្ទេចខ្ទីដែរគាត់ផ្ដាសាយទៅផ្ដាសាយនឹងវាទាញឆ្លងទៅដល់សួតយើងទៅនោះគាត់តែព្យាបាទទៅសួតហើយនឹងបេះហើយនឹងការផ្ដាសាយរបស់គាត់នឹងអស់លុយមិនចង់លឹះអាថ្លៃដូរកលីនៅទៀតនៅសង្គ្រោះគាត់អត់បានទៀតទីផុតគាត់ក៏ផុតទៅបាទហើយលោកខេមរៈស្រីមុនអាចបញ្ជាក់មិនតិចបាននេះជុំវិញស្ថានភាពជំងឺរបស់កញ្ញាខេមរៈស្រីពៅរយៈពេលប្រហែលឆ្នាំមុននេះលោកខេមរៈស្រីមុនមូលហេតុអីបានលោកខេមរៈស្រីមុនបានព្យាយាមលាក់ទុកព្រួយទាំងអស់ហ្នឹងនៅក្នុងចិត្តរយៈពេល4ឆ្នាំមុននេះខ្ញុំលេបរឿងប្រកាសថារឿងដែលវាទុកសោកយ៉ាងធំនេះខ្ញុំលេបគ្រួសារខ្ញុំលេបក្នុងក្រុមគ្រួសារពីព្រោះថាទី1បងរបស់ខ្ញុំគ្រឿងក្នុងពាក់ព័ន្ធនឹងសួតថ្លើមបេះដូងពលានវាខ្ទេចខ្ទាំខ្ទីអស់ហើយខ្ទេចខ្ទីអស់ហើយអញ្ចឹងខ្ញុំត្រូវការលុយយ៉ាងច្រើនដើម្បីសង្គ្រោះបងខ្ញុំខ្ញុំអត់ត្រូវការទៅធម្មតាតែយើងតែខ្ញុំវេកញែកមកគឺរកខុសត្រូវជាមួយដុកទ័រដែលឲ្យថ្នាំគាត់ហ្នឹងប៉ុនពេលនោះខ្ញុំអត់មានពេលទៅឆ្លោះខែកមកគាត់ទេខ្ញុំត្រូវការសង្គ្រោះមនុស្សសិនត្រូវការសង្គ្រោះមនុស្សហើយខ្ញុំគិតថាការសង្គ្រោះនោះប្រើពេលមិនយូរដល់ផាត់ប៉ុណ្ណឹងទេខ្ញុំគិតថាត្រឹមតាមកន្លះឆ្នាំឬមួយឆ្នាំយើងសង្គ្រោះបានហើយតែវាមិនដូចចិត្តយើងវាទាញមកដល់ឥឡូវហ្នឹងទាញមកដល់ស្ថានភាពពេលនេះហើយណាមួយទៀតការស្នើសុំពីបងអូនស្រីខ្ញុំព្រោះអីគាត់នៅវ័យក្រមុំមានភាពខ្មាសអៀនជាមួយនឹងគេហៅថាគេខ្មាសមកគាត់អញ្ចឹងបើគាត់ឈឺអស់គឺក្នុងអលីងទៅហើយឲ្យគាត់រស់នៅយ៉ាងម៉េចទៀតអញ្ចឹងយើងត្រូវការលើកទឹកចិត្តគាត់ហើយសួរសារគាត់មិនចង់ឲ្យគាត់ដឹងតែគាត់ឈឺដល់ថ្នាក់ប៉ុណ្ណឹងទាំងអស់ដែរយើងជួការពេទ្យប្រាប់ឲ្យឈឺប៉ុណ្ណោះក៏យើងប្រាប់តែឈឺប៉ុណ្ណេះដែរកុំឲ្យគាត់បាក់ទឹកចិត្តដែរហើយយើងអីខ្ញុំត្រូវតែប្រកាសជាសាធារណៈបងប្អូនខ្ញុំគាត់ក៏បានមើលព័ត៌មានខ្លះដែរអញ្ចឹងគាត់ប្រកាសថាគាត់មើលឃើញគាត់ដឹងថាគាត់ខ្ទេចខ្ទីហើយគាត់រស់មិនកើតអញ្ចឹងដំណាក់កាលដែលយើងលាក់គឺលាក់ដើម្បីការពារអ្នកជំងឺកុំឲ្យបាក់ទឹកចិត្តខ្លាំងហើយយើងព្យាយាមប្រាប់គាត់ថាចំណុចណាដែលអាចគាត់ទទួលយកបានថាគាត់នៅអាកាសជាអញ្ចឹងយើងព្យាយាមទុកឲ្យគាត់មានទឹកចិត្តទី1ទី2យើងក៏មិនចង់បង្ហាញនៅទុកលំបាករបស់យើងទាំងអស់ពេកដែរជូនបងប្អូនឲ្យបានលំបាកជាមួយយើងដែរអញ្ចឹងយើងតតែតច្រកតដល់ចំណុចមួយលំបាកបាទយើងក៏រកបងប្អូនអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានអ្វីដែលខ្ញុំអាចតស៊ូបានខ្ញុំគឺត្រូវតែតស៊ូសម្រាប់គ្រួសារជាមួយបងប្អូនគឺខ្ញុំប្រឹងប្រែងអត់មានពេលណាថាទុកគាត់ម្លែកគឺចំណូលទាំងអស់គឺគាត់គង់គាត់ជាលេខរៀងទី1អត់មានគិតថាចំណាប់ទុកដាក់អីគ្រួសារកូនចៅអីគេលេខគិតតែពេលហ្នឹងគឺគិតធ្វើម៉េចឲ្យបងអូនហ្នឹងប៉ុន្តែអ្វីដែលខ្ញុំបានធ្វើទៅវាអត់អាចជួយគាត់បានខ្ញុំដូចស្រីមុនអាចជួយបញ្ជាក់មិនតិចបានទេតើចំណូលរយៈពេលប្រហែលឆ្នាំដែរកញ្ញាខេមរៈស្រីពៅធ្លាក់ខ្លួនឈឺនេះតើលោកខេមរៈស្រីមុនបានចំណាយថវិកាប្រហែលដែរក្នុងការព្យាបាលជំងឺគាត់រយៈពេល4ឆ្នាំនេះសម្រាប់ខ្ញុំអត់ដែរគាត់ត្រាទេពួកខ្ញុំបញ្ជូនទៅរហូតធ្វើទុកថ្ងៃហ្នឹងគេថាត្រូវការ20,000បើគេធ្វើព្យាបាលឲ្យផ្ញើទៅព្រាមត្រូវការ10,000ត្រូវការ5,000ហើយជំងឺគាត់គឺខ្ញុំចង់បញ្ជាក់ថាបងប្អូនថា
មួយខែគឺត្រូវតែមានពី 6,000 ទៅ 10,000 សម្រាប់ការចំណាយប្រចាំប៉ុន្តែបើគាត់ធ្វើទុកណាមួយទៀតក្នុងធនហ្នឹងគឺមិនបញ្ជូល 10,000 ដុល្លារក៏មានដែរអញ្ចឹងគឺការចំណាយនេះវាស្ថិតស្ថេរណាស់គឺតែហ៊ានថាចំណូលអត់តាន់គឺគាត់អាចបាត់បង់ជីវិតនៅពេលណាមួយនៅក្នុងរយៈពេល4ឆ្នាំហ្នឹងបើចំណូលទៅអត់តាន់គាត់អាចផុតតាំងពីយូរតាំងពីប្រហែលឆ្នាំមុនលោកស្រីមុនមកទល់ពេលនេះនៅពេលដែលប្អូនរបស់លោកមិញលោកបានបញ្ជាក់ប្រាប់ប្រិមិត្តឯតើជាសារទៀតលោកអាចផ្ដល់ទីតាំងពេទ្យបន្តិចបានទេនៅពេលដែលប្អូនរបស់លោកទៅទិញនៅគ្លីនិកណាហើយគ្លីនិកណាដែលបានផ្សំថ្នាំឲ្យគាត់រហូតតតែគាត់ទទួលបានជំងឺដល់ធ្ងន់ធ្ងរបែបនេះបងខ្ញុំបងស្រីខ្ញុំម្ដាយខ្ញុំគាត់ជូនទៅគាត់ស្គាល់ច្បាស់ហើយគាត់ប្រាប់ឈ្មោះទាំងដុកទ័រទៀតប៉ុន្តែខ្ញុំអត់បញ្ចេញទេមូលហេតុអីដែលថារឿងវាកើតឡើងវា4ឆ្នាំទៅហើយផុសតាងឆ្នាំអីក៏វាខ្ចាត់ខ្ចាយនៅអត់ហើយអញ្ចឹងគ្រាន់តែអ្វីដែលខ្ញុំចង់បានថ្ងៃនេះគឺគ្រាន់តែចង់ទទួយអង្វរគាត់ឥឡូវអង្វរគាត់វិញគាត់ធ្វើឲ្យបងខ្ញុំស្លាប់ម្នាក់ហើយគាត់ដឹងខ្លួនហើយច្បាស់ហើយគាត់ធ្វើឲ្យបងខ្ញុំបាត់បង់ជីវិតគាត់ដឹងខ្លួនហើយហើយខ្ញុំអត់មកពេលនេះអត់មានរកខុសត្រូវចង់ក្តីក្តាមអីជាមួយគាត់ទេប៉ុន្តែគ្រាន់ថាចង់អង្វរគាត់ថាគុំវិនិច្ឆ័យផ្ដេសផ្ដាសតទៅទៀតជាមួយនឹងអ្នកជំងឺពីព្រោះថាអាយុជីវិតមនុស្សយើងមិនអាចដាក់លក់លើទីផ្សារទេខ្ញុំព្យាយាមណាស់ជាមួយនឹងការជួយបងអូនខ្ញុំចំណាយថវិកាអស់ច្រើនគឺចង់ឲ្យគាត់រស់ប៉ុន្តែពាក្យចាស់ថាលុយមិនអាចទិញជីវិតបានគឺប្រកបណាស់គឺមិនអាចកែប្រែបានទេគឺដោយសារតែការវិនិច្ឆ័យរបស់គាត់ត្រឡប់ក្រោយវិញបើគុំគាត់វិនិច្ឆ័យរោគនេះខុសបងអូនខ្ញុំកើតជំងឺរលាកសរសៃឈាមសម្ពាធសរសៃឈាមគាត់ឲ្យឆ្នាំសន្លាក់ធ្វើបងអូនខ្ញុំរងគ្រោះ4ឆ្នាំវេទនារស់ពិបាកជាងស្លាប់4ឆ្នាំគឺដោយសារតែការវិនិច្ឆ័យរបស់គាត់អញ្ចឹងគាត់ខ្ញុំទូជវល់គាត់ឪពុកម្ដាយខ្ញុំក៏គាត់ប្រាប់ផ្ដាំមុននឹងមកគាត់ប្រាប់ថាកុំឲ្យមានរឿងមួយអ្នកណាទៀតគឺគាត់អហោសិកម្មហើយបងអូនខ្ញុំទៅបានសុខហើយប៉ុន្តែខ្ញុំក្រែងថាបងប្អូនបន្តទៀតបងប្អូនប្រជាពលរដ្ឋយើងខ្មែរបន្តទៀតគាត់នឹងរងគ្រោះដដែលដដែលនឹងទៀតទើបខ្ញុំធ្វើការបទសភាថ្ងៃនេះគឺដើម្បីកុំឲ្យមានប្រវត្តិសាស្ត្រច្រំដែរនឹងទៀតហើយទុកបងអូនស្រីខ្ញុំជាគំរូទៅថាគាត់បានប្រើប្រាស់ឆ្នាំលេបហ្នឹងបាត់បង់ជីវិតថ្ងៃហ្នឹងគឺដោយសារឆ្នាំលេបក្រសួងសុខាភិបាលក៏បានផ្សាយដែរថាឆ្នាំលេបនឹងគ្រោះថ្នាក់ណាស់ប៉ុន្តែបងប្អូនយើងប្រកាសណាស់ថាមិនមានចំនួន 100% ថាគ្រាន់តែលេបឆ្នាំប៉ុណ្្នឹងវាអាចស្លាប់ដែរគាត់អត់តន់ជឿទេប៉ុន្តែខ្ញុំជឿហើយជឿធំបងអូនខ្ញុំហ្នឹងមកហើយខ្ញុំការដែលខ្ញុំមិនបង្ហាញគឺដោយសារតែខ្ញុំរងចាំនៅពេលគាត់ជាបានខ្ញុំនិយាយបើឥឡូវគាត់អត់ជាគាត់បាត់បង់ជីវិតក៏ខ្ញុំនៅតែនិយាយគឺដើម្បីកែប្រែស្ថានភាពឲ្យល្អឡើងវិញជាមួយនឹងបងប្អូនដែលមានការឈឺឆ្កាត់តិចតួចផ្ដាសាយអីតិចតួចនឹងទៅឆ្នាំលេបអីហ្នឹងគឺកុំឲ្យសោះឆ្នាំផ្សំលេបនេះកុំឲ្យសោះគឺជីវៈរបស់បានដាច់ខាតបើផ្ដាសាយតិចតួចអីខិតកជើងអីតិចតួចកុំទៅឆ្នាំផ្សៃឆ្នាំអីកុំឲ្យសោះគឺរកវិធីណាដែលអាចជៀសបានដើម្បីជៀសផុតពីគ្រោះថ្នាក់ដូចបងខ្ញុំអញ្ចឹងលោកស្រីមុនអាចជួយបញ្ជាក់បន្តិចបាននេះនៅពេលដែលលោកដុកទ័រនៅមន្ទីរពេទ្យកាឡាម៉ែតលោកបានកាន់ថ្នាំនឹងយកទៅឲ្យនៅដុកទ័រនៅឯប្រទេសថៃគេពិនិត្យមើលទេថាតើឱសថនឹងគឺជាឱសថពិតប្រាកដឬក៏ជាឱសថខ្លាំងខ្លាយឬក៏ជាឱសថយ៉ាងម៉េចបានធ្វើឲ្យប៉ះពាល់ដល់សុខភាពកញ្ញាខេមរៈស្រីពៅដល់កម្រិតណាខ្ញុំអត់បានលំអិតរឿងទុសុតនឹងខ្លាញ់ខ្លាយឬក៏ពិតអីប្រតែអ្វីដែលលំអិតគឺខ្ញុំទៅដល់ថៃភ្លាមខ្ញុំ
សួរពេទ្យថៃថាបងខ្ញុំមានជំងឺសន្លាក់អត់ខ្ញុំសួរតែប៉ុណ្្នឹងរកឲ្យឃើញជំងឺសន្លាក់ដុកទ័រថៃគាត់រកអត់ឃើញអត់មានជំងឺសន្លាក់បានថាការវិនិច្ឆ័យវាខុសខុសហ្នឹងតែធ្វើគាត់ខ្ទេចខ្ទីក្នុងរបស់គាត់ហ្នឹងអញ្ចឹងបានថាខ្ញុំបានលំអិតរឿងឆ្នាំហ្នឹងខ្លាំងទៀតមិនដឹងឆ្នាំហ្នឹងមកពីប្រទេសណាប្រផលិតនៅប្រភពណាប៉ុនខ្ញុំជឿថាឆ្នាំដែលវាខ្លាំងយ៉ាងហ្នឹងមិនមែនឆ្នាំសតទេបុរសតទេគឺឆ្នាំហ្នឹងគឺច្បាស់ជាមានការខ្លាំងខ្លាយឬមួយក៏ផលិតនៅប្រទេសណាមួយដែលមានកម្រិតដូចវាខ្លាំងឆ្នាំខ្លាំងទៅធ្វើឲ្យផ្សះខ្លាំងពេកធ្វើឲ្យប៉ះពាល់ដល់អវយវៈខាងក្នុងកលៀនជាពិសេសកលៀនហ្នឹងហ្មងបេះដូងស្ួតអីហ្នឹងតែឆ្នាំនេះទៅពេលដែលវាធ្វើទុកដំបងលើអាចជួយបង្ហាញទៅដល់ប្រិមិត្តបានក្នុងនាមលោកជាបងប្រុសរបស់កញ្ញាខេមរៈស្រីពើផ្ទាល់តែម្ដងនៅពេលដែលវាចាប់ផ្ដើមធ្វើទុកដំបងវាបង្ហាញនូវអាការៈអីខ្លះដើម្បីឲ្យបងប្អូនជាពលរដ្ឋយើងគាត់បានដឹងឲ្យប្រុងប្រយ័ត្នអាការៈដំបងគឺពេលយើងលេបទៅមានអារម្មណ៍ថប់ហ្មងថប់ក្នុងដង្ហើមនេះបងប្អូនឈប់លេបហើយទៅរកឆ្នាំប្រសាទជាបន្តទៅឆ្នាំណាដែលអាចប្រសាទឆ្នាំនឹងចេញវាជាបន្តពីព្រោះដំបងវាថប់បើយើងនៅព្យាយាមលេបទៀតវាកំពុងតែវាយខាងក្នុងយើងណាកាលណាយើងព្យាយាមលេបបន្តទៀតគឺដឹងថាខាងក្នុងនឹងម៉ត់ហើយអញ្ចឹងឲ្យតែបងប្អូនលេបឲ្យមានអារម្មណ៍ថប់ប្រញាប់ឈប់ឲ្យប្រញាប់ទៅរកឆ្នាំប្រសាទកុំទុកឲ្យដល់មួយថ្ងៃឬពីរថ្ងៃដូចដាក់ដូចគេហៅថាប្អូនស្រីខ្ញុំគឺគាត់ដោយសារតែគាត់ចង់ជាហើយគាត់ជឿណាជឿដុកទ័រព្រោះគាត់អត់ងាយទៅពេទ្យធម្មតាទូចអីគេគាត់ទៅឯងអញ្ចឹងគាត់ឮថាដុកទ័រហើយគឺអូខេហើយគឺគាត់ទុកចិត្តហើយអញ្ចឹងដុកទ័រក៏ដោយឲ្យតែយើងលេបទៅថប់ប្រាក់ភ្លាមរកឆ្នាំប្រសាទភ្លាមលោកស្រីមុនជួយបញ្ជាក់បន្តិចបាននៅពេលដែលលោកទៅដល់ប្រទេសថៃហើយគេបានប្រាប់ទេថាតើឆ្នាំនឹងមិនបានវាធ្វើឲ្យបំផ្លាញនៅកោសិកាឬក៏គ្រឿងក្នុងរបស់កញ្ញាខេមរៈស្រីពើអញ្ចឹងវាកតាឆ្នាំនឹងវាមានឥទ្ធិពលអីខ្លះដែរបានវាទៅស៊ីដល់គ្រឿងក្នុងធ្វើឲ្យកញ្ញាខេមរៈស្រីពើមានទឹកចូលសួតប៉ះពាល់ដល់សួតប៉ះពាល់ដល់កលៀនខូចកលៀនប៉ះពាល់ដល់បេះដូងនិងកំពង់កដោយលោកខេមរៈស្រីមុននិយាយមិញថាសូម្បីតែក្អកក្អួតចេញមកចេញឈាមចេញអីបាទដុកទ័រថៃគាត់ថាឆ្នាំហ្នឹងគឺអញ្ចឹងហ្មងឆ្នាំសន្លាក់ហ្នឹងគឺខុសគេហ្មងតាមវិនិច្ឆ័យខុសគឺខ្ទេចអញ្ចឹងហ្មងគឺវាមានឆ្នាំហ្នឹងអ្នកបច្ចៈវិជាពេទ្យអ្នកធ្លាប់រៀនពេទ្យលោកដឹងហ่ะឆ្នាំហ្នឹងគឺតែអត់ត្រូវមុខជំងឺហើយគឺវាទៅវាយកំតិចគ្រឿងក្នុងស្វ័យប្រវត្តិហ្មងអត់មានអីទៅលក្ខខណ្ឌអីត្រូវទប់បានទេឲ្យតែវិនិច្ឆ័យបើសិនគេគាត់មានសន្លាក់មែនអាហ្នឹងវាឆ្នាំហ្នឹងវាប្រកាសទៅកន្លែងកន្លែងនៅខេត្តព្យាបាលតែបើអត់មានបញ្ហានោះទេវារុឆ្លាល់មកវិញបាយមិនគេគឺកលៀនហ្នឹងបាយកលៀនហើយកលៀនតាកលៀនតាកលៀនខ្សោយកលៀនមានបញ្ហាលៀកទឹកវានឹងឆ្លាល់មកសួតតែទឹកចូលសួតពេញមនុស្សយើងច្បាក់នឹងហើមវានៅសួតជាមួយបេះដូងកាលណាបើសួតថប់ហើយសួតទឹកពេញហើយវាឆ្លាល់មកបេះដូងថប់បន្តគ្នាគឺបដាក់នេះដូចទៅហ្មងជាប្រព័ន្ធតែម្ដងបាទកឡងមកលោកខេមរៈស្រីមុននៅពេលនេះលោកបានលាក់ទុកនៅអារម្មណ៍ឈឺចាប់រយៈពេល4ឆ្នាំហើយកឡងមកឃើញបណ្ដាញផ្សព្វផ្សាយព័ត៌មានមួយចំនួនគាត់បានផ្សព្វផ្សាយថាប្អូនលោកខេមរៈស្រីមុននឹងធ្លាក់ខ្លួនឈឺនឹងដោយសារការចាក់ថ្នាំឲ្យសជួសរោមឲ្យសតើលោកមានអ្វីធ្វើការបង្ហាញនៅថ្ងៃនេះឲ្យធ្វើមានអ្វីដើម្បីប្រាប់ដល់បងប្អូនប្រជាពលរដ្ឋដើម្បីឲ្យយល់ច្បាស់កុំឲ្យមានការយល់ច្បាស់បញ្ហាទាំងអស់នោះទៀតអ្វីដែលខ្ញុំបានបកស្រាយមុននឹងគឺជាការបកស្រាយកុំឲ្យគាត់យល់ច្បាស់រួចហើយគឺចង់បញ្ជាក់ថាបងអូនស្រីខ្ញុំរងគ្រោះសាឆ្នាំលេបដែលពាក់ព័ន្ធនឹងសរសៃជើងដែលពេទ្យថៃរកឃើញថាគេហៅជំងឺរលាកសាច់ឈាមបន្ទាប់មកត្រូវការវិនិច្ឆ័យពីដុកទ័រខ្មែរយើងខុស
ថាគាត់មានជំងឺសន្លាក់តបមកគាត់លេបទៅគឺបាន2ថ្ងៃគឺមានរឿងនឹងកើតឡើងគឺមានរឿងខ្ទេចខ្ទីខាងក្នុងនឹងអញ្ចឹងរឿងអពពន់នឹងបញ្ហាដែលបងប្អូនយកច្រឡំពីមុនវាមិនមែនទើបខ្ញុំចេញវីដេអូលើកមុនប្រតិកម្មភ្លាមបាទអ្នកបងប្អូនខ្ញុំក៏អត់មានបញ្ហានោះទេគឺបញ្ហាផ្សេងទេហើយកាលនោះខ្ញុំក៏បានលើកចំណុចដែលគាត់មាននៅក្នុងខ្លួនមួយចំនួនដូចជាលៀកពងកនិងកាពះហ្នឹងគឺជាការពិតហើយគាត់លៀកទាំងពងកលៀកទាំងកាពះប៉ុន្តែនៅក្នុងពេលនោះក៏មានសួតថ្លើមសួតបេះដូងនិងកលៀនវាទៅជាមួយគ្នាប៉ុន្តែពេលនោះខ្ញុំមិនអាចប្រាប់ថាគាត់សួតផងកលៀនផងបេះដូងផងព្រោះបងប្អូនខ្ញុំគាត់នៅក្មេងនៅមានវ័យមួយមានអនាគតដូច្នេះខ្ញុំមិនអាចទៅប្រាប់អស់សេចក្តីបានទេដោយសារតែគាត់ត្រូវជាឡើងវិញហើយនៅស្ថិតក្នុងការសង្គ្រោះបន្ទាន់បើសិនជាយើងទៅប្រាប់ថាគាត់ឈឺខ្ទេចខ្ទីអញ្ចឹងគាត់អ្នកឈឺនឹងគាត់លែងចង់រស់ហើយកាលនោះបងប្អូនខ្ញុំគឺបើត្រូវបានលាក់គាត់អត់ឲ្យដឹងថាគាត់ឈឺអីទេឈឺគាត់ដឹងថាគាត់ឈឺប៉ុណ្ណឹងដឹងឈឺស្អីខ្លះព្រោះដុកទ័រគេមកនិយាយជាមួយក្រុមគ្រូសាស្ត្ររាល់ពេលរកឃើញអីមួយគេប្រាប់យើងតរដំណាក់ការចុងក្រោយដល់គាត់ខូចកលៀនទេបងគាត់ដឹងថាគាត់ឈឺអីខ្លះដោយសារវាត្រូវការលៀនលៀនឈាមក្នុងរយៈពេលប្រហែល2ឆ្នាំចុងក្រោយនេះបងគាត់ដឹងប៉ុន្តែដំណាក់កាលមួយឆ្នាំដំបូងអី2ឆ្នាំដំបូងគឺត្រូវបានលាក់គាត់លាក់តាំងអ្នកជំងឺទៀតព្រោះការពារស្ទេអារម្មណ៍និងផ្លូវចិត្តចុះកញ្ញាខេមរៈស្រីពៅពីមុនមកគាត់ធ្លាប់ទៅជួគ្លីនិកអីធ្វើការចាក់ថ្នាំអីឲ្យសរជួសុខភាពបងប្អូនស្រីខ្ញុំគឺបើសិនគាត់ពេលនោះគាត់ជាសិល្បករល្បីមួយរូបដែរបើគាត់បានទៅធ្វើកិច្ចការនឹងនៅកន្លែងណាគេស្គាល់គាត់ហើយប៉ុន្តែវាអត់មានទេហើយបើសិនជាមានខាងគ្លីនិកគេប្រាប់មកថាធ្លាប់ទៅធ្វើកន្លែងនេះគឺអត់ដែលរឿងហ្នឹងគាត់មិនដែរចាប់អារម្មណ៍ទេព្រោះគាត់ឆ្លាញ់មើលចំពោះគាត់គឺធម្មតាស្អីស្អីគឺធម្មតាធម្មតាគាត់អត់ដែរចាប់អារម្មណ៍រឿងថាកែកុនអីគាត់ណែគិតទេមានតែជំរុញគាត់ទៅកែទេផងក៏មិនទៅដូចស្អីគាត់ឆ្លាញ់វិបធម្មជាតិរបស់គាត់ហើយធម្មតាមនុស្សបងអូនស្រីខ្ញុំកាលគាត់ចូលសិល្បៈនោះអាយុ13 14ឆ្នាំទេធម្មតាទេមនុស្សយើងកាលណាពេញវ័យសាច់ឈាមតែតែប្រែប្រួលដូចខ្ញុំពីមុនខ្ញុំខ្មៅស្ងស្ទឹកបងប្អូនឡប់ឃើញខ្ញុំពីមុនហ្នឹងខ្ញុំមានដែរបានកែស្អីតែសាច់ឈាមវាត្រូវដូរទៅតាមពេលវេលាទៅតាមវ័យកាលណាយើងពេញវ័យវាមានអាការៈថាឈាមឲ្យយើងស្រស់ថ្លាហ្នឹងវាធម្មតាមិនមែនថាតតឲ្យតែយើងស្រស់ថ្លាដឹងណាកែកូនទេគឺឲ្យតែយើងមានថាវិការយើងមានការវ័យយើងក៏ដើមធំធាត់ទៅវារីកទៅតាមហ្នឹងឯងបាទវិលមកខាងក្រោយវិញឥឡូវនេះលោកខេមរៈស្រីមុនបានផ្ដល់ជាសារច្រើនហើយលោកខេមរៈស្រីមុនអាចជួយបញ្ជាក់បន្តិចបាននេះនៅពេលដែលកញ្ញាខេមរៈស្រីពៅគាត់ឈឺម្ដងអ្វីដែលគាត់តែងតែនិយាយជាមួយនឹងលោកខេមរៈស្រីមុនហើយអ្វីដែលលោកខេមរៈស្រីមុនតែងតែធ្វើការលើកទឹកចិត្តគាត់ហើយនៅពេលនោះអ្វីដែលគាត់តែងតែផ្ដាំផ្ញើក៏ដូចជានិយាយជាមួយនឹងបងប្រុសមានអីខ្លះនៅរយៈពេល4ឆ្នាំនោះអ្វីដែលគាត់និយាយគឺបងខ្ញុំចង់បកទៅជាមវិញខ្ញុំចង់បកទៅធ្វើជាការសិល្បៈដូចពីមុនវិញគាត់និយាយតែដែរគាត់ចង់បាន
មកចូលសិល្បៈវិញខ្ញុំអ្វីខ្ញុំនិយាយទៅកាន់គាត់គឺមិនអីមិនអីអីទេបងអត់អីទេអត់អីទេជំងឺបងអត់អីទេជួយបានបងជួយបានពេលគេជួយបានដើម្បីគាត់មានកម្លាំងចិត្តក្នុងការរស់តោះសូជាមួយជំងឺអបាយដែលលោកអង្កត់សញ្ញាខេមរៈស្រីពើខ្លាំងជាងគេនៅក្នុងនាមលោកជាបងប្រុសម្នាក់របស់កញ្ញាខេមរៈស្រីពើអូនស្រីខ្ញុំ14ឆ្នាំចូលសិល្បៈពេលចូលសិល្បៈហ្នឹងគឺនៅរត់លេងឈូសឡើយទេគឺគាត់ពងលេងឈូសជាមួយមិត្តភក្តិក្មេងៗលុតតាក់អីចឹងទៅតែខ្ញុំឃើញឱកាសល្អខ្ញុំឃើញសមត្ថភាពបងអូនល្អខ្ញុំក៏ឲ្យគាត់មកថតទៅថតឲ្យគាត់បានជោគជ័យមែនគូគេទទួលស្គាល់សមត្ថភាពគាត់ដូចស្រុកថ្ងៃចឹងទៅគឺផ្ដើមចេញពីក្មេងរត់លេងលេងតាក់ទេហ៎ហើយខ្ញុំយកមកអត់តន់ដឹងថាឆាថាឆារៀបចំខ្លួនអីគាត់មិនតន់ចេះទេគាត់ជាក្មេងយល់ទេអញ្ចឹងដំណាក់កាលដែលគាត់ចេះធ្វើតុបតែងខ្លួនចេះហ្នឹងគឺដំណាក់កាលដែលគាត់បានតែមួយរយៈពេលខ្លីទេគឺគាត់ទឹកខ្លួនឈឺពេលគាត់ពេញវ័យគាត់មានបាយសាច់បាយឈាមមានស្អីឃើញស្រស់ថ្លាហ្នឹងគឺក្នុងវ័យដែលគាត់ពេញវ័យដំណាក់កាលហ្នឹងបានតែបន្តិចគាត់ឈឺតែម្ដងអញ្ចឹងគឺនៅក្នុងដំណាក់កាលហ្នឹងគឺបងនិយាយពីការសុបាយរីករាយរបស់គាត់គឺមិនទាន់បានសុបាយអីទេគឺនៅក្រិតក្នុងការពេលវេលាដែលគាត់បានល្បីគឺចូលចិត្តណាស់បន្ទានឲ្យតែប៉ាគាត់ប្រវួរធ្វើអីធ្វើតាមលោកលុយកាក់គាត់ទាំងប៉ុន្មានគឺកសាងដូចជាខ្ញុំគឺកសាងគាត់កសាងនឹងដែរខ្ញុំធ្វើអីគាត់ធ្វើនឹងដែរបន្ទានអីកឋិនអីចង់ធ្វើបន្ទានអីគឺគាត់រួមចំណាយរហូតអត់ទាន់គិតខ្លួនឯងគិតទៅធ្វើម៉េចប៉ាខ្ញុំដឹកនាំធ្វើឲ្យគាត់ធ្វើហ្នឹងហើយហើយមិនដែរថាចេះប្រកែកជាមួយពុកម្ដាយឬមួយក៏បងជាពិសេសខ្ញុំហ្នឹងគឺតែថាមិនគឺអញ្ចឹងហើយអត់ដែរថាចង់ចេះចង់ចុះគឺគាត់គោរពគ្រួសារគោរពបងប្រុសជាពិសេសខ្ញុំហ្នឹងគឺតែខ្ញុំថាអត់មិនគឺអញ្ចឹងហើយគឺសំណោះបងអូនត្រូវថាគោរពណាស់ប្រតិបត្តិបានល្អណាស់តែឲ្យបានរឿងអើមិនល្អនឹងកើតលើគាត់ទៅវិញណាលោកខានរាស្រីមុនងាកមកខាងក្រោយបន្តិចវិញហើយលោកអាចជួយបញ្ជាក់ខ្ញុំបន្តិចបានទេមុននេះនៅពេលដែលអង្គុយញ៉ាំបាយជាមួយនឹងខ្ញុំលោកបានបញ្ជាក់ថាថ្ងៃមួយដែលជាថ្ងៃដែលលោកក៏ពិបាកខ្លាំងជាងគេហើយទទួលយកខ្លាំងជាងគេនៅពេលដែលកញ្ញាខេមរៈស្រីពៅធ្លាក់ខ្លួនឈឺខ្លាំងហើយនៅពេលនោះលោកក៏បានជួបនៅរឿងរ៉ាវពីលោកអាចជួយបង្ហាញពេលនឹងបន្តិចឲ្យប្រិមិត្តបានដឹងបន្តិចបានទេពេលនោះលោកបានប្រាប់ខ្ញុំនៅពេលដែលអង្គុយតុបាយមិញនេះខ្ញុំស្ដាប់រួចរន្ធត់ចិត្តណាស់ក្នុងនាមខ្ញុំជាបងប្រុសហើយក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងលោកប្រឡងមកកាលពី2016កាលហ្នឹងបងខ្ញុំឈឺបានមួយឆ្នាំឈឺហ្នឹងគឺឈឺធ្ងន់ដំណាក់កាលហ្នឹងគឺធ្លាក់ចុះខ្លាំងមែនទែនព្រោះយើងចេញពីខ្មែរទៅយើងទៅថៃ
យើងគិតថានឹងជួបពេទ្យល្អគាត់នឹងផ្សើណាប៉ុន្តែយើងខំមកចំហៀនទៀតគឺទៅចូលពេទ្យថៃនឹងចំពេទ្យអត់ប្រកែទៀតពេទ្យសែនលុយដែរដែលខ្ញុំប្រាប់មិញហ្នឹងថាគឺចូលទៅគឺដាប់លឿនអមទៀតទៀតដល់ពេលហ្នឹងស្ថានភាពគាត់គឺយ៉ាប់មែនទែនតែដល់ពេលគាត់កំពុងយ៉ាប់ប្អូនស្រីខ្ញុំត្រូវរៀបមង្គលការនៅសុខកំណើតគាត់អង្វរថាបងខ្ញុំចង់ទៅការបងស្រីធ្វើម៉េចមកទឹកក៏បាន5ថ្ងៃក៏បានឲ្យតែបានទៅកោការគាត់ហើយខ្ញុំប្រាប់ថាអត់ស្រួលទេណាស្ថានភាពយើងមកបានទេព្រោះគាត់នៅក្នុងអុកស៊ីសែនរហូតតែដកអុកស៊ីសែនហើយផ្ទះខ្ញុំមានអុកស៊ីសែន2ដាក់តាមឡានផងនៅផ្ទះផ្ទាល់គឺទៅណាក៏យកអុកស៊ីសែនតាមណាពេលគាត់ឈឺហ្នឹងអញ្ចឹងដឹកអុកស៊ីសែនមួយតាមគាត់រហូតដល់ពេលវេលាមួយការប្អូនខ្ញុំពេលព្រឹកឡើងពេលចងដៃពេលកាត់សក់កាត់អីហ្នឹងខ្ញុំអត់ហ៊ានទៅណាព្រោះខ្ញុំសំពត់ខ្ញុំត្រូវនៅកាត់សក់ខ្ញុំត្រូវនៅអីមកជុំមួយគេប៉ុន្តែដល់ពេលដំណឹងមកថាប្អូនខ្ញុំធ្វើទុកគាត់នៅក្នុងព្រោះគាត់ឈឺខ្លាំងគាត់អត់អាចអង្គុយបានទេគាត់នៅដេកឯងគាត់ដេកគាត់ស្ដាប់ភ្លេងការឯងស្ដាប់អត់បានលឺបងការគាត់ចង់ស្ដាប់ផ្ទាល់ខ្ញុំក៏លើថាប្អូនធ្វើទុកខ្ញុំក៏ប្រញាប់ទៅលើកទឹកចិត្តប្អូនវិញពេលហ្នឹងគាត់លាខ្ញុំប្រដៅពេលហ្នឹងគាត់បងខ្ញុំធំលេខបងខ្ញុំលាបងឯងខ្ញុំតថេតថាភ័យផងអផងភ័យផងណាមួយប្អូនកាណាផងត្រូវចងដៃប្អូនផងខ្ញុំរត់មកក្រុមមកលួងប្អូនឯនេះហោលាបងទៅមុនហើយប្អូននៅចងដៃឲ្យលើដល់ខ្ញុំរត់ទៅរមោឆ្លេះឆ្លាសិនមិនថានៅសងវាទៅមិនដឹងថាគ្រប់គ្រងដៃលែងចង់បានហើយពេលហ្នឹងទិញធូបបីសៃដល់អុចគ្រប់ជ្រុងទាំងអស់សុំកម្អោយទេវតាកម្អោយដូនតាជួយមើលកម្អោយធ្វើបាបខ្ញុំខ្លាំងពេកសំពីតនឹងវាធ្ងន់ពេកហ្នឹងចឹងទៅក៏កាច់ដល់ល្អគឺស្ថានភាពគាត់ស្អាតឡើងវិញពេលហ្នឹងខ្ញុំបន់ត្មាត់ខ្ញុំថាកុំធ្វើបាបកូនចៅពេកធ្វើមិនឲ្យឆ្លងផុតថ្ងៃហ្នឹងមកកុំឲ្យធ្វើបាបកូនចៅខ្លាំងពេកចឹងមិនដឹងជាគាត់ស្ដាប់បានដូនតាយើងស្ដាប់បានក៏មិនដឹងធ្វើគាត់ធម្មតាឡើងវិញខ្ញុំក៏អររត់ទៅចងដៃបងអូនសិនចងដៃហើយចុះមកវិញភ្លាមចុះមកមើលបងអូនហើយចាប់ដើមទៅជូនគាត់មកពេញវិញភ្លាមអត់ទុកយូរជូនមកជាស្ថានភាពហ្នឹងគឺឆ្លងកាត់ហើយការឈឺចាប់ការទន់ធុតរហូត4ឆ្នាំនេះគឺរន្ធត់គ្រប់ពេលឲ្យទៅលើដំណឹងថាធ្វើទុកពេលណាគឺម្នាក់ញោមដាក់ញោមជើងហើយគ្រួសារខ្ញុំតែយើងគ្មានជំរើសយើងត្រូវតែផឹងរកទីណាក៏ដោយប្រមោយតែពេតថាមានឆ្នាំនោះមកមជ្ឈុលប្រមាណ100,000កោតក៏ឲ្យចាក់ដែរឲ្យតែគាត់បានធូរស្បើយបាទតែបន្តទៅខ្ញុំសួរលោកមកសំណួរពីសំណួរទៀតចុះដោយសារតែខ្ញុំបានអង្គុយជាមួយនឹងលោកច្រើនហើយខ្ញុំទទួលដំណឹងច្រើនណាស់ពីអ្នកនៅក្បែរខ្លួនលោកក៏ដូចជាអ្នកដែលគោរពស្រឡាញ់លោកបងប្អូននិងសាច់ញាតិរបស់លោកបានប្រាប់ខ្ញុំថាលោកបានព្យាយាមណាស់មិនដែលបង្ហាញនៅការលំបាកឲ្យប្រជាពលរដ្ឋយើងបានដឹងទេជាពិសេសអ្នកស្រឡាញ់ក្រុមគ្រួសារលោកបានដឹងទេហើយលោកបានពេលខ្លះលោកបានព្យាយាមទាំងហូបបាយ
ដោយសន្សំចៃរយៈពេល4ឆ្នាំនេះលោកបានព្យាយាមញ៉ាំសន្សំចៃមែនតើដោយញ៉ាំបាយតែជាមួយនឹងបាយមានន័យថាបាយជាសូបសាច់ជ្រូកពេលនោះលោកជួបជាមួយនឹងការលំបាកនឹងកតាថាវិការនឹងលោកតើលោកមានវិធីសាស្ត្រក្នុងការដោះស្រាយយ៉ាងណាដែរលោកស្រីមើលវាការពិតវាក្នុងពេលពលាខ្លះមិនមែននៅគ្រប់ពេលទេពេលពលាខ្លះគឺការចំណាយទៅថៃនោះធ្ងន់ពេកខែខ្លះចំណាយ20,000 ខែខ្លះចំណាយ30,000 ខែខ្លះចំណាយ100,000អញ្ចឹងយើងរៀងពិបាកដែរអញ្ចឹងយើងត្រូវតែប្រាប់បងប្អូនប្រាប់ប្រពន្ធប្រាប់កូនអីអ្វីដែលយើងអាចអត់ចាំបាច់គឺកុំចំណាយសោះគឺមិនធៀបតលុយសម្រាប់គាត់ទៅធៀបតលុយសម្រាប់ទៅព្យាបាលគាត់ទៅពុនខ្ញុំប្រជាខ្ញុំគឺគាត់អត់ដែរមាត់អត់ដែរកោឲ្យដល់គឺរួមគ្នាគឺមិនឲ្យគ្រប់ចំនួនឲ្យពេតពពេតនៅស្រុកគេដល់ស្រុកយើងទៅបានលុយបានធ្វើតលុយចូលកងពឹបបានគេធ្វើយើងអញ្ចឹងពួកគេខ្លាចយើងព្យាបាលឲ្យនឹងលុយនៅណាអញ្ចឹងយើងជៀបលុយទៅសកូក្នុងទូដៃរហូតអត់ឲ្យដាច់ទេខ្លួនយើងអាចធ្វើឲ្យបានយើងធ្វើតែកុំឲ្យប៉ះពាល់លុយហ្នឹងប៉ុន្តែសំឡេងល្អកាលពីមួយឆ្នាំមុនសម្បាច់គតិប្របណ្ឌិតនឹងបងហ៊ុនម៉ាណែតបងប្រុសបងស្រីប្រជានាំភាគជារបស់គាត់បានដឹងដំណឹងដល់ខ្លួនឯងពេលគាត់មកជួបខ្ញុំនៅកម្មវិធីហូបចុកមួយគាត់បានសួរនាំខ្ញុំក៏ពេលនោះក៏មិនចង់ប្រាប់ដែរប៉ុន្តែដោយសារទុកគាត់ដូចជាបងដូចជាម្ដាយឪពុកដែរអញ្ចឹងក៏ប្រាប់រឿងនឹងទៅគាត់ទៅប្រាប់រឿងទៅបងប្រុសហ៊ុនម៉ាណែតទៅគាត់ស្រឡាញ់ប្អូនស្រីខ្ញុំដូចគ្នាដែរដូចប្អូនដូចអីយ៉ាងដែរដូច្នេះទៅគាត់ក៏ចូលរួមចំណាយថវិកា $80,000ក្នុងពេលនោះបានដោះស្រាយថ្លៃពេទ្យនឹងបានមួយរយៈគឺយើងសប្បាយចិត្តហើយអរគុណដល់សម្ដេចគតិប្រំដិតនិងសម្ដេចនាយោរួមទាំងបងប្រុសហ៊ុនម៉ាណែតនិងបងស្រីឥន្ទ្រភជារបស់បងគឺគាត់បានឃើញស្ថានភាពផ្ទាល់ក្នុងស្រីពៅមកស្រុកខ្មែរម្ដងទៀតកាលពីឆ្នាំមុនហ្នឹងបនសម្រាប់គូ100ថ្ងៃតាខ្ញុំតាខែមដឹងគាត់ខូចបាន3ឆ្នាំហើយបងស្រីខ្ញុំគាត់ចង់មកបនតាគាត់សុំមកមកទឹកចៃដងនេះពេលហ្នឹងគឺចំពេលវេលាល្អដែលបងប្រហ៊ុនម៉ណែតគាត់ចង់ជួបតាមពិតទៅសម្បត្តិចិត្តលោកចង់ជួបពេលហ្នឹងប៉ុន្តែដោយសារស្ថានភាពគាត់រវល់ទៅគាត់កែប្រែទៅគាត់ជួបជាមួយបងស្រីដល់ភរិយាបងហ៊ុនម៉ណែតទៅគាត់ឃើញស្ថានភាពចាក់ស្ដែងពេលគាត់ស្រក់ទឹកភ្នែកគាត់យំអាណិតប្អូនពេលហ្នឹងឯងដែរគាត់បានផ្ដល់នៅថវិកា80,000ក្នុងនោះមានថវិកាបងប្រហ៊ុនម៉ណែត $100,000ថវិការបស់សម្បត្តិចិត្តប្រំដិត $70,000បាទគឺបានធូរស្រាលមួយរយៈកាលដែរពេលហ្នឹងបាទលោកស្រីមុនអាចជួយបង្ហាញអារម្មណ៍បន្តិចបានទេនៅពេលដែលកញ្ញាខេមរៈស្រីពៅនៅពេលដែលកញ្ញាទៅដល់ប្រទេសឥណ្ឌាកញ្ញាមានដែរបាននៅទូរស័ព្ទមកលោកក៏ដូចជាប្រាប់អំពីស្ថានភាពជំងឺឬក៏លោកបានទៅលេងនៅមន្ទីរពេទ្យដែរកញ្ញាខេមរៈស្រីពៅសម្រាប់នៅមន្ទីរពេទ្យនៅប្រទេសឥណ្ឌាទេពេលទៅដល់ឥណ្ឌាភ្លាមគឺសប្បាយចិត្តណាស់លោកក៏ឆេងអរថាគាត់នឹងជាហើយអញ្ចឹងគាត់ឃើញស្ថានភាពគាត់ថាគាត់នឹងអាចជាដោយដើមហើយព្រោះអីនៅទីនោះគាត់អត់ទៅដល់នោះភ្លាមអត់ទាន់ធ្វើទុបអីទេគាត់សប្បាយចិត្តណាស់ព្រោះដុកទ័រនៅក្នុងគេរងចាំសុខភាពគាត់ល្អគេនឹងធ្វើការវះកាត់ដែរបើនៅពេលទៅដល់ស្ថានភាពរបស់គាត់បានកន្លះខែជាងគេចាប់ដើមឆេកខ្លួនគាត់
វាសំណាងមិនល្អក៏កើតឡើងគឺគាត់មានការផ្ដាសាយដល់គាត់មានបញ្ហាសួតផងវាទាញទៅទាញទៅទាញទៅរកភាពធ្លាក់ចុះជាលំដាប់ព្រោះគាត់រើឡើងទាំងអស់ជំងឺទាំងអស់ទៅរើឡើងបេះដូងក៏រើឡើងសួតក៏រើឡើងសរសៃឈាមក៏រើឡើងរលាកសរសៃឈាមក៏រើឡើងដែរធ្វើគាត់ទប់ទល់ជាមួយអាកាសធាតុជាក់ផងផងហូតដល់ក្រុមលេងបានគាត់ក៏មុនគាត់ផុតប្រហែលថ្ងៃគាត់ខំមកខ្ញុំដែរគាត់ថាបងបើទៅខ្ញុំទៅមនុស្សទេខ្ញុំស៊ូលែងបានហើយខ្ញុំថាស៊ូបងស៊ូតាមពេតគេទៅគេចាំធ្វើមិនធ្វើទៅព្រោះជំនាញរបស់គេអញ្ចឹងគាត់ថាខ្ញុំតែគេឆែកតិចឆែកតែឆែកខ្ញុំចាប់ហើយតែលុកលើគឺខ្ញុំទៅហើយអញ្ចឹងក៏យើងមិនដឹងពីវិធីសាស្ត្រពេទ្យព្យាបាលទេយើងដឹងថាផ្ដល់ថាបិការគេឲ្យគេធ្វើមិនអោសង្គ្រោះឲ្យបានទីបំផុតអ្វីដែលសង្គ្រោះគឺអត់បានជោគជ័យទេគាត់មានបានផ្ដាំផ្ញើអីទេនៅមុនពេលដែរមុនថ្ងៃដែរកញ្ញាបានលាចាក់លោកតែគាត់បាននិយាយអីឬក៏គាត់បានផ្ដាំផ្ញើអីមកគាត់ពេលគាត់ទេមកខ្ញុំគាត់ផ្ដាំមកឲ្យគាត់និយាយឲ្យបើសិនគាត់រស់គាត់រស់ដែរបើសិនគាត់មិនរស់គាត់ប្រាប់ថាគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ស្រឡាញ់បងប្រុសខ្លាំងណាស់ខ្ញុំពោលប្រាប់ថាខ្ញុំគាត់ស្រឡាញ់គាត់ខ្លាំងដូចគ្នាបើមានជាតិក្រោយមានជាតិមុខទៀតយើងធ្វើបងប្អូនជាតិក៏បានហើយធ្វើជាក្រុមគ្រួសារជាកូនជាក្មួយអីក៏បានដែរប៉ុន្តែខ្ញុំជឿថាពេលនេះបងប្អូនស្រីខ្ញុំផាច់ទៅທາງសួរហើយព្រោះតាំងពីតូចដល់ធំមកដែរសាងអ្វីដែលមិនល្អទេសັດក៏មិនដែរសម្លាប់ដឹងក្តីមកចូលសិល្បៈអត់មានដែរទៅប៉ះពាល់ណាទេដូច្នេះខ្ញុំជឿជាក់ថា4ឆ្នាំដែលគាត់រងកម្មក្នុងស្ថានភាពជំងឺនេះគឺជាកម្មចាស់ពីជាតិមុនដែលគាត់ត្រូវបំពេញហើយគាត់នឹងអស់អលិញហើយអស់កម្មហើយគាត់នឹងទៅគប់ដែលផ្សើផ្សើបានផ្សានសួរលោកស្រីមុននេះជាវិនិតិចុងក្រោយក្នុងនាមលោកគឺជាសិល្បករដ៏ល្បីម្នាក់ជាចុងក្រោយតើលោកមានអ្វីប្រាំផ្ញើក៏ដូចជាមានអ្វីនិយាយទៅកាន់ទស្សនិកជនយើងដែលកំពុងទស្សនាការផ្សាយនេះដែរយកក្នុងឱកាសហ្នឹងខ្ញុំសូមយកពេលវេលាដែលពិធីបុណ្យសពបងស្រីខ្ញុំណាគឺសូមគោរពអរគុណដល់បងប្អូនអំពមីងដែលបានដង្ហែនៅនឹងចូលរួមរំលែកទុក្ខស្ទើរតែទូទាំងប្រភពលោកហើយដោយមានខ្មែរយើងនៅដល់ណាគឺបានរំលែកទុក្ខដល់ក្រុមគ្រួសារខ្ញុំបាទហើយរំលែកទុក្ខក៏ដូចជាសោកស្ដាយចំពោះវត្តមានបងប្អូនស្រីខ្ញុំដែលបាត់បង់ទៅអរគុណដល់បងជន់ច័ន្ទលក្ខណានិងបងឡុងដែលជាធានស្វាគមន៍សិល្បករគាត់ខ្នះខ្នែងមែនទែនជួយសម្រួលជាមួយនឹងការធ្វើពិធីបុណ្យហ្នឹងគឺគាត់សម្រួលខ្លះខ្នែងការដង្ហែពីពូចតុងអីមកគាត់ខ្លះខ្នែងណាស់ជាមួយនឹងលោកអញ្ញាលេខនវត្រាហ្នឹងគឺសកម្មមែនទែនជួយដល់ពិធីបុណ្យហ្នឹងឲ្យបានចប់សពគ្រប់អរគុណដល់សម្ដេចគតិប្របណ្ឌិតនិងសម្ដេចតេជោរួមទាំងបងប្រុសហ៊ុនម៉ាណែតនិងដងព្រះយាដែលវត្តមានរបស់គាត់ទាំង4នាក់ដែលថាយកចិត្តទុកដាក់មែនទែនជាមួយតាំងពីនៅឈឺរហូតដល់បាត់បង់ជីវិតគាត់សួរនាំរហូតគាត់តែងតែតាក់ទងតាម WhatsApp សួរនាំពិធីបុណ្យយ៉ាងម៉េចហើយមានរឿងអីបានទៅដល់ណាហ្នឹងគាត់សួរនាំរហូតហើយគាត់ក៏បានចូលនៅបច្ច័យពីបុណ្យហ្នឹងយ៉ាងស្ថិតស្ថេរផងដែរបាទអរគុណដល់បងប្អូនទាំងអស់គ្នាជាពិសេសសារព័ត៌មានដូចជា TV ដែលបានយកផ្ដិតយករូបភាពពិតស្ដែងឲ្យជូនបងប្អូនបានដឹងពីព័ត៌មាននឹងខ្ញុំឱកាសនេះខ្ញុំយកពេលវេលានេះ
សូមពឹងខ្ញុំសូមពឹងម្ដងខ្ញុំដែរសឹកម្ដងអត់ពឹងទេពឹងសារព័ត៌មានណាបាទបន្ទាប់ពីផ្សាយចេញពីទីនេះទៅខ្ញុំសូមពឹងមួយគឺពឹងជួយជូនសារដែលខ្ញុំចង់បញ្ជូន3ចំណុចគឺសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ប្រយ័ត្នប្រយែងឲ្យខ្ពស់បំផុតជាមួយនឹងឆ្នាំលេបឆ្នាំពេទ្យហើយមួយទៀតគឺសូមទូជង្វរដល់ដុកទ័រដែលមានជំនាញនឹងជំនាញពិតប្រកបនិងជំនាញមិនពិតប្រកបសូមមេត្តាកុំយកជីវិតមនុស្សមកលេងសើចជាមួយនឹងការវិនិច្ឆ័យនេះខុសការវិនិច្ឆ័យមិនត្រឹមត្រូវរបស់គាត់នាំឲ្យបាត់បង់ជីវិតមនុស្សឥឡូវខ្ញុំឃើញមានច្រើនទៀតមានក្មៃឥឡូវនេះគេថារាគអសុងឆ្នាំប្រតិកម្មជាមួយឆ្នាំខ្លះបែកពពឈាមខ្លះបែកមុខបែកមកខ្ទេចទៀតគឺឃើញស្ដាយហើយឃើញថ្មីនេះមានប្អូនក្មេងប្រុសម្នាក់គឺនឹងគឺដោយសារឆ្នាំដែរមានការប្រតិកម្មមានខុសគ្នាអ្នកខ្លះទៅបែកពពឈាមអ្នកខ្លះទៅបែកគ្រឿងក្នុងណាអញ្ចឹងគឺសូមឲ្យការវិនិច្ឆ័យនេះឲ្យបានខ្ពស់ទុកតម្កល់ជីវិតមនុស្សជាសំខាន់កុំកំកល់រឿងថ្មិចឲ្យបានវិនិច្ឆ័យឲ្យយកលុយមកទុកក្បាយកុំគិតរឿងនោះឯសោះគិតថ្មិចតម្កល់ជីវិតមនុស្សឲ្យធំបើសិនណាហ៊ូសលក្ខភាពសូមកុំវិនិច្ឆ័យទាំងអស់ឲ្យគេទៅរោនអ្នកណាមានសមត្ថភាពកុំវិនិច្ឆ័យអ្វីពេកដែរហើយមួយវិញទៀតខ្ញុំសូមចូលរួមជាមួយរដ្ឋាភិបាលចូលរួមជាមួយនឹងក្រសួងសុខាភិបាលប្រយុទ្ធប្រឆាំងជាមួយនឹងអសត់ខ្លាំងខ្លាយដាច់ខាតដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងមានសុខភាពល្អនិងទទួលការព្យាបាលទទួលនៅសេវាព្យាបាលឲ្យត្រឹមត្រូវនិងទទួលបានសុខភាពកុំឲ្យមានរឿងរ៉ាវដូចបងស្រីខ្ញុំទៀតសូមអរគុណខេមរៈស្រីមុនសម្រាប់ការផ្ដល់ព័ត៌មានយ៉ាងក្បោះក្បាយហើយក៏ជាសារទៅដាស់តឿនជាច្រើនផងដែរដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងប្រទេសនិងក្រៅប្រទេសផងដែរអរគុណណាស់លោកសម្រាប់ផ្ដល់ពេលវេលាដ៏មានតម្លៃនេះដើម្បីធ្វើការចែករំលែកនៅរឿងរ៉ាវក៏ដូចជាចែករំលែកនៅបទពិសោធន៍ក៏ដូចជាចែករំលែកនៅព័ត៌មានល្អៗឲ្យបងប្អូនប្រជាពលរដ្ឋយើងបានដឹងហើយនឹងសិក្សាស្វែងយល់ផងដែរអរគុណមែនទែនអរគុណមែនទែនបាទអរគុណប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអង្គការនិងសូមគោរពលាត្រឹមនេះចុះហើយទិដ្ឋភាពនេះគឺជាការបកស្រាយរបស់លោកខេមរៈស្រីមុនដែលលោកបានធ្វើការបកស្រាយអស់ហើយជុំវិញស្ថានភាពជំងឺរបស់បងប្អូនស្រីរបស់គាត់គឺដោយសារតែការប្រើប្រាស់ថ្នាំដោយមិនមានមិនខុសពីជំងឺរបស់គាត់ដែលបានឈឺផងដែរប្រិមិត្តបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីសូមអរគុណនិងសូមគោរពលា